ខ្ញុំមកកាន់វគ្គសេរីចាប់ 9 ជាមួយខ្ញុំមនីរតថ្ងៃនេះខ្ញុំមានចំណុចខ្លីៗល្អៗទាំង 9 ដើម្បីបង្ហាញជូនដល់មិត្តមិត្តជួយវត្តអ្នកទី 1 ត្រូវតែងើបពីបន្លំហើយហាត់ប្រាណទាំងអស់គ្នាទី 2 ត្រូវគ្រប់ពេលវេលាហើយទី 3 ពាក់មួយសម្បត្តិភាពនិងដាក់ខ្សែក្រវ៉ាត់ដល់ពេលដែលយើងបើកបរហើយទី 4 ត្រូវតែគិតថាខ្លួនឯងឡយទី 5 បង្កើតគំនិតនិងជំរុញសកម្មភាពការងារហើយទី 6 អ្វីដែលសំខាន់គឺនិយាយឲ
ុំបីបង្កើតគំនិតណាល្អល្អធ្វើឲ្យដាច់ផ្លែផ្លែហើយឲ្យដាច់ពិសេសចុងក្រោយស្ដាប់និងតាមដានរកការផ្សាយរបស់កម្មវិធី Loy9សំរងបុផាកំពង់ធំមួយព្រួយអើយសែនព្រួយស្ទើរតែរលួយហើយបេះដូងខ្ញុំអានីនៅកំពង់ធំមែនតើអូយមិនដឹងទេភាពកាលពីសប្តាហ៍មុនរថយន្តលុយ9របស់យើងបានទៅដល់ខេត្តកំពង់ធំហើយតោះទៅមើលវីដេអូនៅទាំងអស់គ្នាបាយមែនតើម្ដងខេត្តកំពង់ធំមានរំថាហើយកម្មវិធីរបស់យើងថ្ងៃនោះច្រើនមែនតើតាំងពីការគាត់ផ្ញើរូបថតមកការរួមការច្រៀងទស្សនជនទាំងអស់គ្នាមកចូលរួមទស្សនាទីនេះច្រើនមែនតើនេះជាលើកទី1ហើយអ្វីដែលសប្បាយគឺមានហ្គេមក៏ដូចជាក្រុមរួមការរួមរបស់គាត់ហ្នឹងពិតជារស់រវើកមែនតើនៅពេលដែលអ្នកឬក៏អ្នកភូមិមានបញ្ហាកើតឡើងនៅក្នុងសហគមន៍មនុស្សដំបងដែលអ្នកត្រូវការជួបឬព្យាយាមជួយអ្នកនោះគឺជាអ្នកណាមេភូមិបាត់ជាត្រង់ត្រូវឆាប់ឡើងមកបងអើយចាប់ឡើងចាស់ហុកនឹងមានអីមិនដែរចាំបងរុកនឹងចង់មានន័យថាឲ្យយើងមានភាពតស៊ូនៅក្នុងការរស់នៅរបស់យើងតស៊ូដូចជាសត្វស្វានឹងអញ្ចឹងពេលដែលមុននឹងឡើងមកដល់បេះផ្លែទំពាំងបាយជួយនឹងបានញ៉ាំស្វានឹងក៏ប្រឹងឡើងតាំងពីដើមតាំងពីក្រោមរហូតមកដល់លើហើយអញ្ចឹងរុករបស់បងនឹងចង់មានន័យមិនដែររុករបស់ខ្ញុំនឹងចង់បង្ហាញអំពីថាសម្បត្តិធម្មជាតិរបស់ខ្មែរយើងដូចជាព្រៃព្រឹក្សាអញ្ចឹងដូចជាមានដើមឈើមានសត្វទុំលើឆ្នាំឈើអញ្ចឹងហើយមួយទៀតមានព្រះអាទិត្យនិងលោកខែគេថាលោកខែនឹងប្រាប់ទៅថាកម្មវិធី109ហ្នឹងទៅ3ថ្ងៃក៏លេងយប់ក៏លេងហើយថ្ងៃលេងហ្នឹងគឺពេលយើងស្ដាប់ហើយដល់ពេលយើងទស្សនាហើយចូលរួមហើយធ្វើឲ្យយើងមានអារម្មណ៍ទឹកជាប់ចិត្តមិនចង់ភ្លេចឆ្ងាយពីកម្មវិធី109ទេហើយសប្ដាហ៍នេះប្រិមិត្តយើងមានភាពឆ្នៃប្រឌិតកាន់តែខ្ពស់ឡើងហើយក្បត់109នេះផ្ញើដោយមួងវឌ្ឍនៈរូបនេះវិញផ្ញើដោយកែវប៉ូលីដាហើយកាក់109នេះផ្ញើដោយលឹមរាយូរូបនេះឆ្នៃប្រឌិតដោយអាដាមហ្វុងហើយមួយនេះវិញណាផ្ញើដោយអ៊ំម៉ូលីកាពីពួកគាត់ទាំងអស់គ្នាសុទ្ធតែរស់នៅទីក្រុងភ្នំពេញចំណែកឯរូបនេះវិញណាផ្ញើដោយតាំសេងសុភ័ក្រមកពីខេត្តកណ្ដាលហើយប្រឡូន9នេះផ្ញើដោយលុចសានមកពីសហរដ្ឋអាមេរិកបទចម្រៀងនេះផ្ញើដោយសុនឡាយកាលពីសប្តាហ៍មុនដោយសារតែមានការគាំទ្រច្រើនពីទស្សនិកជនយើងសូមចាក់បទនេះម្ដងទៀតអូយឃើញថាទស្សនភាពនៅទីនោះពិតជាសប្បាយរីករាយមែនទែនអរភាពហើយរូបថតក៏លយលយដែរមែនហើយទស្សនិកជនទាំងអស់គ្នាសូមផ្ញើរូបថតមកកាន់កម្មវិធីរបស់យើងក៏ដូចជាវីដេអូព្រោះកម្មវិធីរបស់យើងនឹងធ្វើការចងក្រងរូបថតនិងវីដេអូទាំងនោះទៅជាបទចម្រៀងលុយ9ប្រចាំសប្តាហ៍ដូច្នេះសូមផ្ញើវាមកកាន់កម្មវិធីរបស់យើងតាមរយៈគេហទំព័រឬតាមអ្នកលុយ9របស់យើងក៏បានដែរឥឡូវនេះដល់ពេលយើងស្វែងរកអ្នកឈ្នះហើយអានីចាអ្នកដែលមានទេពកោសល្យល្អជាងគេគឺជាអ្នកដែលទទួលបានការគ្រប់គ្រងតាមរយៈការបោះឆ្នោតច្រើនជាងគេដែរសម្រាប់អ្នកឈ្នះនឹងទទួលបានទឹកប្រាក់$50ដើម្បីទៅជួយភូមិឃុំរបស់គាត់ឥឡូវយើងទៅមើលអ្នកឈ្នះទាំងអស់គ្នាចង់បានមកព្រៃខំបាក់គូស្នាប់ដៃលេរកទំពោស្វែងរកមឹកអឡូឡងថេបាទឡងថេនៅខេត្តកំពង់ធំហ្នឹងមែនទេបាទអើចង់បញ្ជាក់ឡងថេតិចឡងថេមានចាំបានទេកាលពីសប្តាហ៍មុនយើងបានចូលរួមជាមួយកម្មវិធីលុយ9ណាបាទគឺនៅស្ទឹងព្រៃប្រោះខេត្តកំពង់ធំបាទហើយឡងថេក៏បានចូលរួមប្រកួតប្រជែងរួមហើយច្រៀងមួយកម្មវិធីរបស់យើងនោះចាំបានទេបាទហើយ
ឡុងថែងចូលរួមអបអរសាទរផងក្រុមឡុងថែងគឺទទួលបានទឹកប្រាក់50ដុល្លារពីកម្មវិធីឡុយ9របស់យើងជួយអបអរសាទរអូយឃើញថាសប្បាយមែនតើជួយអបអរសាទរតើឡុងថែងយកទឹកប្រាក់50ដុល្លារនោះទៅចំណាយនៅលើអីគេដែរនៅក្នុងភូមិឃុំរបស់ឡុងថែងហ្នឹងខ្ញុំយកទៅជួយសហគមន៍ខ្ញុំដូចជាជួយចូលខ្នងដើម្បីឲ្យគុំគុំខ្ញុំជីឲ្យបានស្រួលកុំឲ្យដួលកុំឲ្យអីបាទគុំគុំខ្ញុំឲ្យតែទៅខ្នងខូចខាតអីឃើញយើងចាក់ដីអីគេចុះចូលជួយយើងអ្នកម្ដាយអ្នកជើងដើម្បីជីទាំងអស់គ្នាខ្ញុំសូមស្ញាប់តាមស្ញើយុវជនយើងទាំងអស់គ្នាដែលបានស្ញើសារដល់ក្រុមពួកខ្ញុំអបអរសាទរទឹកប្រាក់50រៀលចាអរគុណច្រើនលោកថេងជូនពរឲ្យការបងប្រាថ្នានៃការជួសជុលផ្លូវនឹងបានសម្រេចការរំម៉ាឌីសុនបំបីកំណត់ត្រាពិភពលោកនោណាណូណាក៏និយាយអំពីការរំម៉ាឌីសុនបំបីឯកតេកម្មពិភពលោកនេះដែរមែនទេបន្ទាប់ពីជួសឆ្នាំខ្មែរហើយយើងនឹងរំម៉ាឌីសុនបំបីកំណត់ត្រាពិភពលោកទាំងអស់គ្នាភាពប្រាប់មិនភាពភាពនៅអូខ្ញុំបានប្រាប់ហើយហើយចុះអេនីបានប្រាប់ជាទីស្លាញ់របស់អេនីនៅគាត់ជិះប្រាប់ឯងខ្ញុំប្រាប់តាំងពីបងស្រីខ្ញុំបងប្រុសខ្ញុំប្អូនប្រុសខ្ញុំអួយប្រាប់ទាំងអស់ហ្មងអញ្ចឹងកុំភ្លេចប្រាប់មិត្តភ័ក្តិរបស់អ្នកនិងមនុស្សជាទីស្លាញ់របស់អ្នកដើម្បីឲ្យជួយរំរំទាំងអស់គ្នាអីតែវាពិតជាដាលឿនមែនតើនេះអត់ដាលឿនទេហោះយកតែមងហ្នឹងអុយហោះហ្មងហ៎បាទតែខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាប្រកបជាមានភាពសប្បាយរីករាយនៅក្នុងកម្មវិធីរបស់យើងមិនអញ្ចឹងទេមែនទេនៅសប្តាហ៍ក្រោយកម្មវិធីយើងនឹងធ្វើមួយជួបលោកអ្នកសាស្ត្រជាថ្មីតាមពេលវេលាមកដល់ដែរដែលយើងនឹងនាំនៅអ្វីដែលថ្មីផ្លែឲ្យសប្បាយសប្បាយទៅកាន់ទស្សនិកជនហើយអ្នកទាំងអស់គ្នាក៏អាចចូលរួមជជែកកម្សាន្តតាមរយៈវិទ្យុលេខ9របស់យើងដែលផ្សាយផ្ទាល់រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង12ដល់ម៉ោង1ថ្ងៃត្រង់ដល់ពេលដែលយើងត្រូវនិយាយថារាត្រីសួស្តីហើយបាយបាយកុំភ្លេចថាមិត្តយុវ័យទាំងអស់គ្នានៅតែអាចផ្ដល់ជាមតិយោបល់ផ្សេងៗនៅលើគេហទំព័រ Loy9 ឬក៏ទំព័រ Facebook របស់យើងផងដែរដោយសារតែមានការចូលចិត្តច្រើននៅវីដេអូចម្រៀង Loy9 របស់យើងឥឡូវនេះយើងមានវីដេអូ Karaoke បទចម្រៀង Loy9 ដើម្បីឲ្យទស្សនិកជន Download សូមបន្តផ្ញើស្នាដៃផ្សេងៗដែលបង្កើតជា Logo Loy9 មកកាន់កម្មវិធីរបស់យើងក្នុងរយៈពេល2សប្ដាហ៍ទៀតយើងនឹងបង្ហាញនៅវីដេអូចម្រៀង Loy9 ថ្មីដែលយើងបានបង្កើតវាដោយការលាយបញ្ចូលគ្នានៅវីដេអូនិងរូបភាពដែលទស្សនិកជនបានផ្ញើមក